ស្ដីអ្នកនរគ្នាថ្ងៃនេះសូមបង្ហាញអ្នកនរគ្នារបៀបខពងមាន់ជាមួយសាច់ជ្រូក3ជាន់បាទមានដាក់ម្ទេសមានអីផងបាទអញ្ចឹងរីករាយចូលទស្សនាទាំងអស់គ្នាបាទ